ប៉ុន្តែប្រិមត្តជាទីមន្ត្រីបញ្ហាវីរុសប្រភេទថ្មីនេះក៏មានការផ្សព្វផ្សាយក៏ដូចជាមានការលើកឡើងដើម្បីធ្វើយ៉ាងណាកុំឲ្យបងប្អូនប្រជាពលរដ្ឋរបស់យើងមានការភ័យខ្លាចរំលឹកទៅនឹងព័ត៌មាននេះដែរមន្ត្រីជាន់ខ្ពស់បាននៃក្រសួងការបរទេសវិញក៏បានអំពីនីយោបាយទៅដល់បណ្ដាកងទ័ពគ្រប់ជាន់ថ្នាក់ក៏សូមកុំមានការព្រួយបារម្ភនិងកុំភ័យខ្លាចហួសពេកចំពោះជំងឺរលាកសួតបង្កដោយវីរុសកូវីដ-19ប្រភេទថ្មីនេះហើយរួមគ្នាទប់ស្កាត់ការរីករាលដាលនៃរោគឆ្លងមួយនេះតាមរយៈរួមគ្នាអនុវត្តតាមការណែនាំរបស់ប្រមុខរដ្ឋាភិបាលប្រមុខថ្នាក់ដឹកនាំនិងការណែនាំរបស់ក្រសួងសុខាភិបាលផងនៅក្នុងពិធីបិទវគ្គបណ្ដុះបណ្ដាលបឋមមុខវិជ្ជាឋានលេខានិងការងារសេនាធិការផែនទីជំនាញភូមិសាស្ត្រយោធានៅឯនាយកដ្ឋានភូមិសាស្ត្រនៃក្រសួងកម្ពុជានាវេលាព្រឹកថ្ងៃទី30ខែមករានេះឯកឧត្តមនាយឧត្តមសេនីយ៍អែលវ៉ាន់សារ៉ាត់ដែលជារដ្ឋលេខាធិការនៃក្រសួងកម្ពុជាបានថ្លែងថានៅពេលបច្ចុប្បន្នពិភពលោកបានកំពុងតែសហការគ្នារួមគ្នាទប់ស្កាត់និងការពារមេរោគឆ្លងកូវីដ-19នេះគណៈដែលមេរោគជំងឺឆ្លងមួយនេះបើយើងចេះអនុវត្តបានត្រឹមត្រូវនៅការណែនាំរបស់រដ្ឋាភិបាលនិងក្រសួងសុខាភិបាលគឺវាមិនប៉ះពាល់ដល់យើងនោះទេសូមឲ្យប្រុងប្រយ័ត្នហើយកុំបារម្ភមេរោគដែលកើតឡើងថ្មីនៅដែលកើតឡើងនៅវូហានវាជាប្រវត្តិសាស្ត្រកន្លងមកក៏មានហើយយើងមានជំងឺសាម្ដងហើយឥឡូវវាមានបញ្ហាជំងឺនេះជំងឺវីរុសនេះវាគ្មានវាមានអ្នកបំពុលច្រើនណាស់ប្រវត្តិបច្ចេកវិទ្យារបស់យើងកាត់ទៅខ្ពស់ Facebook ក៏មានច្រើន website ក៏មានច្រើនTelegram ក៏មានច្រើនម្ល៉េះហើយក្រុមប្រកាសក្រុមក៏មានច្រើនអញ្ចឹងទេវាបំផ្លាញនៅបរិយាកាសអញ្ចឹងទេយើងកុំយកអបរិយាកាសដែលគេបរោះមកយើងឆាប់ជឿភ្លាមអ្វីក៏ដោយយើងត្រូវតែពិចារណាបាទអៃដមអែលវ៉ាន់សារ៉ាត់ក៏បានបន្តដែរថាទន្ទឹមនឹងនេះគ្រប់បណ្ដាកងទ័ពក៏ត្រូវតែរួមគ្នាប្រុងប្រយ័ត្ននិងកុំជួលច្បល់ចំពោះព័ត៌មានបំពេញព័ត៌មានខ្លាំងខ្លាយទាំងឡាយណាដែលជន់ខាត់ខូចបានកំពុងតែយកប្រព័ន្ធបណ្ដាញសង្គម Facebook ជាដើមដើម្បីប្រើប្រាស់ដើម្បីផ្សព្វផ្សាយនិងត្រូវចេះចែករំលែកព័ត៌មានណាដែលពិតដើម្បីរួមគ្នាទប់ស្កាត់ភាពចលាចលក្នុងសង្គមជាពិសេសព័ត៌មានមិនពិតដែលទាក់ទងទៅនឹងមេរោគរលាកសួតប្រភេទថ្មីកូវីដ-19នេះក៏សូមបញ្ជាក់ជូនផងដែរថាមកទល់ពេលនេះកិត្តចាប់ពីក្នុងឆ្នាំ1999មកដល់ក្នុងឆ្នាំ2020នេះនាយកដ្ឋានភូមិសាស្ត្រនៃក្រសួងកម្ពុជានឹងបានម្ដងម្ដាលកងទ័ពគ្រប់ជាន់ថ្នាក់នឹងបានចំនួន20វគ្គទៅហើយដែលមានសិក្ខាកាមចូលរួមប្រមាណជាជាង2000នាក់នៅក្នុងវគ្គវឹកវើនហើយវគ្គវឹកវើននេះគឺត្រូវបានធ្វើបន្តបន្ទាប់គណៈដែលប្រតិកម្មជាតិរបស់យើងគឺមានការអភិវឌ្ឍរីចម្រើនឥតឈប់ឈរជាពិសេសគឺប្រព័ន្ធបណ្ដាញផ្លូវនិងហេដ្ឋារចនាសម្ព័ន្ធនានាទៀតនោះ